ទាំងនេះគឺជាការងារមួយដ៏សែនចម្លែកដែលអ្នកទាំងអស់គ្នាមិនបានធ្លាប់ឃើញកាលពីមុនមកក៏ប៉ុន្តែនេះគឺជាការងារមួយដ៏ល្អបំផុតសម្រាប់ប្រជាជនដែលនៅក្នុងប្រទេសចិនដោយពួកគាត់ទាំងអស់គ្នាត្រូវបានតម្រូវឲ្យដាក់អង្គុយមួយកន្លែងគ្រាន់តែចាំមើលខ្សែក្រវ៉ាត់រត់នំថ្មកាត់មុខនិងចាប់យកថ្មដែលមានតម្លៃយកដាក់មួយលែកនិងឆ្លងកាត់រហូតដល់អ្នកត្រួតពិនិត្យជារៀងរាល់ថ្ងៃក្រុមឡានដឹកទាំងនេះត្រូវបានដឹកយកមកចាក់នៅលើម៉ាស៊ីនស្វ័យប្រវត្តិដើម្បីខ្សែក្រវ៉ាត់ទាញអូសថ្មកាត់មុខកម្មករក៏ដូចជាកម្មការិនីទាំងនោះអញ្ចឹងទេនេះគឺជារោងចក្រមួយដែលចម្រាញ់រើសយកថ្មដែលមានតម្លៃនិងពេជ្រដើម្បីយកទៅកាន់មន្ទីរពិសោធន៍ឆ្លងកាត់មួយដំណាក់កាលទៅមួយដំណាក់កាលអ្នកទាំងអស់គ្នាប្រហែលជាមិនដឹងនោះទេកម្មករឬក៏កម្មការិនីមុននឹងបានចូលធ្វើការនៅកន្លែងមួយនេះគឺសុទ្ធសឹងតែឆ្លងកាត់នៅវគ្គបណ្ដុះបណ្ដាលនិងចេះមើលថ្មដែលមានតម្លៃក៏ដូចជាត្បូងពេជ្រជាដើមហើយកម្មករទៀតសោតត្រូវតែមានលក្ខខណ្ឌមួយដ៏ខ្ពស់ដោយកម្មករម្នាក់ៗគឺត្រូវតែមានទឹកចិត្តស្មោះត្រង់និងមិនចេះលាក់លៀមជាការពិតណាស់ពុកម៉ែបងប្អូននៅពេលដែលអ្នកទាំងអស់គ្នាបានទស្សនានៅវីដេអូនេះហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាគិតថាការងារនេះគឺជាការងារស្រួលក៏ប៉ុន្តែសម្រាប់ admin គឺមិនគិតដូច្នោះនោះទេជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនគឺដុំថ្មរត់កាត់មុខរាប់ម៉ឺនរាប់លានដុំចឹងទេបើសម្រាប់ admin ប្រហែលជាឡើងសាច់ដុំភ្នែកឬក៏ងងឹតភ្នែកឬក៏អាចវិលមុខជាពិសេសជាងគេគឺអ្នកដែលពលឡានប្រហែលជាមើលនៅខ្សែក្រវ៉ាត់ទាញថ្មវល់ងាយអញ្ចឹងប្រហែលជាអាចមានការវិលមុខតែសម្រាប់ admin បើមើលថ្មមើលអីអញ្ចឹងគឺប្រហែលជាវិលមុខឬក៏អាចចង់ក្អួតក៏ថាបានប៉ុន្តែបើសិនជាមើលស្រីស្អាតប្រហែលជាអត់អីពុកម៉ែបងប្អូនស្រឡះខួរក្បាលវើតែម្ដងអញ្ចឹងទេយើងកុំអូសបន្លាយពេលវេលាយូរយើងទៅមើលហាងលក់ពេជ្រតែម្ដងតើធំប៉ុណ្ណាយ៉ាងនេះគឺជាហាងពេជ្រមួយដ៏ធំបំផុតនៅលើពិភពលោកវាមានទីតាំងនៅ Ferron នៃរដ្ឋ Ohio ដែលត្រូវបានគេហៅថា Scenic Jewelers ក៏ប៉ុន្តែនេះមិនមែនជាទីតាំងឬក៏ក្រុមហ៊ុនតែមួយទេវាមានទីតាំងរហូតដល់ 2.600 នៃសហរដ្ឋអាមេរិកវាមាននៅអាមេរិកកាណាដានិងចក្រភពអង់គ្លេសតើអ្នកធ្លាប់ឮពាក្យថា K AY Celeste Cherit Gem Allen ឬ Blue Now ទាំងអស់នេះជាកម្មសិទ្ធិរបស់ Signet ដោយជារៀងរាល់ឆ្នាំក្រុមហ៊ុនមួយនេះបានលក់ពេជ្របានរហូតដល់ 7.8 លានដុល្លារឯណោះពុកម៉ែបងប្អូនដោយទីស្នាក់ការពិតប្រាកដរបស់ក្រុមហ៊ុនមួយនេះគឺនៅប្រទេសប៊ឺមីដាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាមិនធ្លាប់ឃើញពេជ្រពណ៌ខ្មៅបែបនេះទេរីឯ admin ក៏ទើបតែឃើញលើកទី1ដែរជាការពិតណាស់ពុកម៉ែបងប្អូនពាក្យថាពេជ្រមួយម៉ាត់នេះគឺមានតម្លៃថ្លៃសម្បើមណាស់សម្រាប់មនុស្សធម្មតាដូចជា admin ដូចអីគឺបានត្រឹមតែឮឈ្មោះតែមិនបានប៉ះឬក៏ស្ទាបម្ដងណាឡើយអញ្ចឹងទេវីដេអូនេះគឺធ្វើឡើងដើម្បីគ្រាន់តែជាចែករំលែកនៅចំណេះដឹងឬក៏អ្វីដែលយើងមិនធ្លាប់ឃើញយើងមិនធ្លាប់ឮហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច like និង subscribe និង follow ម្នាក់មួយដើម្បីជាកម្លាំងចិត្តដល់ admin និងទទួលបាននៅវីដេអូថ្មីៗសូមអរគុណ